រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យអភិបាលខេត្តកណ្ដាលថ្មីពង្រឹងអភិបាលកិច្ចនិងការធ្វើទំនើបកម្មរដ្ឋបាលប្រកបដោយថ្មីថ្មីនេះនៅក្នុងឱកាសអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ពិធីប្រកាសចូលកាន់មុខតំណែងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនាព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2024នៅសាលាខេត្តកណ្ដាលឯឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យអភិបាលខេត្តកណ្ដាលថ្មីពង្រឹងអភិបាលកិច្ចនិងការធ្វើទំនើបកម្មរដ្ឋបាលប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស្អាតស្អំដើម្បីរួមគ្នាបន្តថែរក្សាពង្រឹងសមត្ថភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនកាន់តែខ្លាំងស្របតាមយុទ្ធសាស្ត្របញ្ញកោនដំណាក់កាលទី1របស់រដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះឯកឧត្តមគង់សុភ័ណ្ឌដែលបានខិតខំសម្របសម្រួលដឹកនាំការងាររដ្ឋបាលនិងការអភិវឌ្ឍខេត្តកណ្ដាលក្នុងរយៈពេលដែលឯកឧត្តមកាន់មុខតំណែងជាអភិបាលខេត្តកណ្ដាលអរិយពេល4ឆ្នាំកន្លងមកនេះនឹងបានសម្ដែងនឹងការអបអរសាទរកោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះអាយុដំគូចម្រើនដែលពេលនេះអាយុដំត្រូវបានតែងតាំងជាអភិបាលខេត្តនៃខេត្តកណ្ដាលអបានាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានស្នើដល់ក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តថ្នាក់ដឹកនាំក្រុងស្រុកនិងឃុំសង្កាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទូទាំងខេត្តកណ្ដាលផ្ដល់ការគាំទ្រនិងចូលរួមជាមួយអាយុដំគូចម្រើនដើម្បីចូលរួមគ្នាបន្តថែរក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍខេត្តឲ្យកាន់តែមានភាពរីកចម្រើនបន្ថែមទៀតដើម្បីសម្រេចបានវឌ្ឍនភាពការងារបន្ថែមទៀតឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានផ្ដល់នូវគោលការណ៍ណែនាំទៅលើកិច្ចការអតិភិបឲ្យរដ្ឋបាលខេត្តត្រូវបន្តថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈដែលជាកត្តាគន្លឹះសម្រាប់បង្កបរិយាកាសដល់ការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកការលើកស្ទួយសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងជាការដោះស្រាយផលប៉ះពាល់បណ្ដាលមកពីវិបត្តិជាសកលនានាសម្ដៅអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យប្រកបដោយចីរភាពនិងសុខដុមរមណីយកម្មក្នុងសង្គមនៅក្នុងនោះផងដែរអាយុដំគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលក៏បានឡើងបដិញ្ញាយ៉ាងមុតមមនៅក្នុងការប្រោសប្រាសសមត្ថភាពលះបង់កម្លាំងកាយចិត្តនិងបាត់ពិសោធន៍នៅក្នុងការដឹកនាំការគ្រប់គ្រងកិច្ចការរដ្ឋបាលការអភិវឌ្ឍថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមដើម្បីរួមគ្នាបន្តអភិវឌ្ឍនិងកសាងសមិទ្ធផលនិងស្នាដៃថ្មីៗបន្ថែមទៀត។